So now this video is about cutting grass. All right, right now he's preparing the tool, set up, realign, and shape the blade. No, yeah. No blade to my. No blade to my. We cut on mode on like all. បាទវាទក់ស្មៅដល់ពេលនេះវាលាស់ឡើងអត់ស្អាតបាទបាទហើយបើដល់វា blade នឹងវាមុតល្អស្មៅនឹងដាច់មើលទៅឃើញស្មៅស្មៅស្អាតបាទកងវាច្រើនណាស់អូនបាទហើយបាទនៅស្រុកនេះស្រុកយើងនេះគឺចូលចិត្តដាំស្មៅបាទដើម្បីល្អមើលទៅមើលទៅផ្ទះស្អាតសួនច្បារចេញមកវាស្រស់ស្រាយដើម្បីយើងបាទអង្គុយលេងអង្គុយកំសាន្តស្រួលបាទតាមនេះតាមមនុស្សផងនេះបាទគេខ្លះគេខ្ជិលបាទគេហត់ដែរទៅយ៉ាប់ការងារដែររវល់ការងារដែរណាបាទខ្លះគេសុបាយស្មៅបកគេទៅមើលទៅឃើញវាស្អាតគេសុបាយបាទសុបាយចិត្តមើលទៅបាទព្រោះនេះនិយាយទៅអ្នកចិត្តខាងយើងគេស្មៅល្អបាទហើយដល់យើងស្មៅល្អធ្វើយើងនោះវាអន់ពេកបាទហើយយើងធ្វើតាមណែនិយាយខាងយើងណាបាទបាទនេះជាតិខាងកាត់ស្មៅដូចគ្នាយើងកាត់ត្រូវទៅកាត់ស្មៅដូចគ្នាណាហើយវាការថែតម្លៃផ្ទះដែរថ្ងៃក្រោយយើងចង់លក់ផ្ទះទៅអីអាស្មៅគេមើលតាមពីស្មៅមើលអីឡើងសួនច្បារផ្ទះយើងមានសួនច្បារអីដែរបាទយើងចង់លក់ដូរវាឲ្យតម្លៃទៅតាមនឹងដែរមិនអញ្ចឹងបងខ្ញុំថាការងារយើងវាច្រើនបាទអញ្ចឹងដូចជាមកទៅអេកសាយទៅអ៊ីពុយផងបាទខ្ញុំបាយអីបើយើងធ្វើទៅហ្នឹងណាយើងខ្ជិលហើយម៉ាស៊ីននេះប្រហែលឆ្នាំហើយបងទិញគេប្រើមកទឹកហ្នឹងហើយប្រើបានប្រហែលឆ្នាំហើយប្រើបាន3ឆ្នាំហើយ3ឆ្នាំហើយគេរួចថ្លៃអីចឹងហ្នឹងម៉ាស៊ីនកាត់ស្មៅវាឡើងអង្គុយជីកទៅកាត់ស្មៅវាបូមតាមស្លឹកឈើស្លឹកអីបាទណាយ៉ាងណានេះលើម៉ាស៊ីនយកភ្ជួរស្រែទៅបងប្អូនយកភ្ជួរស្មៅបាទអត់ហើយបែកខ្នងទេបាទអញ្ចឹងទៅកាន់បៀមកកំប៉ុងទៅបាទគឺតែញ៉ាំម៉ងឯនេះបានប្រយោជន៍ច្រើនបាទចេះហើយបងឃើញបងប្អូនឃើញម៉ាស៊ីនកាត់ស្មៅដែរបាទបាទបន្តិចទៀតនឹងបានឃើញគាត់កាត់ស្មៅបាទឲ្យចង់ថតកាត់ស្មៅទៀតបាទចឹងទៅបានឃើញគាត់កាត់ស្មៅតែបន្តិចទេបាទបន្តិចបាទចង់ឲ្យឃើញមានហើយហើយតែឲ្យឃើញតែហើយឲ្យបានយេគ្នាទេបាទបាទអរអីខ្ញុំថតអានេះខ្ញុំថតឲ្យគាត់របៀបគាត់រៀបចំម៉ាស៊ីនមុននឹងអានេះពេលខែ spring គាត់រៀបចំមកហើយគាត់មើលម៉ាស៊ីនការ tune up បាទ tune up ត្រូវការដូរប្រេងដូរអីចឹងគាត់ដូរមើលឲ្យហើយ
ទាំងនេះក៏ដូប្លេតបាទក៏ដូប្លេតតែក៏ដូប្លេតកាត់ដើម្បីកាត់ស្មៅទួលស្មៅទៀបអីចឹងទៅបាទអានេះខាប់កដិតអានេះ Craftsman Craftsman អូខេនេះណានេះ Craftsman បាទមើលទៅសិនទៅគ្នាគេថាមានណាក្របអាចិនណាបាទនិយាយទៅអោបាក់ដែរតែយើងទៅតាមចំណូលដែរតាមកម្លាំងវាហូសផៅបាទអូតាមកម្លាំងវាហូសផៅវាតិចអាប៉ដីយើងវាតូចស្មៅយើងវាតិចហូសផៅវាតិចអូវាល្អដែរពួកខ្ញុំនេះដីវាច្រើនតិចខ្ញុំយល់កម្លាំងវាធំតិចបាទតែចូលទៅចូលទៅឯងនៅនេះមួយឯងមួយក្រាបឯងការងារច្រើនប៉ុន្តែខ្ញុំចូលចិត្តធ្វើចាបាទនេះវាកម្ដរការអប់សុខយើងមានអីធ្វើនៅផ្ទះបាទថ្ងៃសៅរ៍អាទិត្យអង្គតែឯងបាទឯកាត់ស្មៅនឹងមួយខែកាត់ប្រហែលដងបងខែអាទិនមួយអាទិនម្ដងមួយអាទិនម្ដងហើយម្ដងបងជួយចាប់កាលពេលណាថ្ងៃសៅរ៍ឬក៏ថ្ងៃសុក្រវិកកិនយើងបាទឲ្យតែតំណែណាបាទបាទកាត់ស្មៅកាត់ថ្ងៃណាក៏បានហើយថ្ងៃនេះខ្ញុំមកថតទៅចាំដល់ពេលថតទៅពុតអនគាត់នៅខេមរ៉ាបាទហើយដល់ពេលខ្ញុំនាំគាត់និយាយឥឡូវគាត់អង្វែងណាអាចប់ខ្ញុំចង់ចូលបន្តិចបាទអញ្ចឹងថាវីដេអូមួយនេះខ្ញុំអាចនាំឲ្យបងប្អូនឃើញបាទពីរបៀបការកាត់ស្មៅនៅសហរដ្ឋអាមេរិកមិនបានជាបងប្អូននៅសហរដ្ឋអាមេរិកជួយចិត្តថែស្មៅជួយចិត្តថែសួនច្បារនៅតាមផ្ទះគេដូចស្រុកខ្មែរយើងដែរនឹងបើយើងទៅតាមខាងបរិយគឺខាងគេអ្នកក្រាន់បើបាទគាត់ជួយចិត្តដាំស្មៅដាំអីដែរបាទនឹងដើម្បីឲ្យការល្អមើលបាទកុំឲ្យដីវាហុយពេកបាទនេះបើយើងអត់មានស្មៅដីហុយណាបាទហុយមែនតើបើស្មៅនឹងវាជួយទប់ដីកុំឲ្យវាល្អិលដែរណាមួយយើងដើរវាកុំឲ្យប្រឡាក់ជើងប្រឡាក់អីចឹងដែរបាទចេញចូលចូលតែចូលបាទហើយនេះដូចយើងនៅខែភ្លៀងខែវស្សានៅស្រុកខ្មែរយើងគឺវាស្រែថាត្រូវទឹកភ្លៀងមើលមកស្វះស្រែបាទគឺឃើញសំសាឃីវសំងាត់ហ្មងបាទពើបៃតងបាទពើបៃតងទៅធ្វើឲ្យស្អាតបាទថានៅស្រុកនេះនៅជួរបត់នៅស្រុកនេះយើងការកាត់ស្មៅវាស្រែចម្ការដូចគ្នាបាទប៉ុន្តែគេជួយចិត្តដាំស្មៅបាទដើម្បីអត់ឲ្យកម្លោមានដីវាហុយបាទហើយភូមិនេះមួយមួយគេដាំស្មៅទាំងអស់ហើយគេកាត់ឲ្យស្មៅស្មៅគ្នាពេលវេលាបាទអត់មានភូមិណាលោះស្មៅប្រឹមចកេះអីទេអត់ទេគឺថាកាត់ឡើងស្អាតមកត្រឹមហើយអានឹងវា
ឲ្យតម្លៃទៅផ្ទះយើងដែរនៅខាងនោះសាច់ជប់បាទដាក់ត្រូវមិនជិះតែខ្ញុំមកថតតែនាំកាត់និយាយនឹងនេះវិញទៅវិញបាទអានេះដូចបើកឡានមួយដែរមានម៉ាស៊ីនបុកលេខទៀតណាបាទអានេះគេថា automatic ណាបាទមាន automatic មានកន្លែងដាក់កប៉ុងបៀណាចាកប៉ុងបៀដាក់ទឹកត្រជាក់អីចឹងណាណានេះកន្លែងប្រឡោះដោប្រេងមកខ្ញុំអត់មានទេបាទខ្ញុំអត់មានខ្ញុំប្រើអរុញព្រោះខ្ញុំនៅមានកម្លាំងឡើយបាទបាទដីគាត់ដីធំជាងបាទដីធំណាស់ហើយត្រូវការប្រើម៉ាស៊ីនហើយពួកបាទពួកហើយក៏ប្រើដៃមួយមានអ្នកខ្លះខ្លែជក់ខ្លែថតណាអត់ជួយទេអត់ជួយទេបាទល្អបាទគាត់នេះគឺថាបុកនេះគាត់គាត់អូខេត្រូវហើយហ្នឹងមកពីយើងធ្វើយូរយូរម្ដងណាហើយខែតិចទៀត5 6ខែតរមមកចាប់ដើមធ្វើម្ដងទៀតផ្លេកទៀតបាទហើយបាទអញ្ចឹងមកមុខក្រោយបាទអរេទេយើងចាស់ហើយចាំហើយប៉ុន្មានអាយុប៉ុន្មានហើយបងអី62ហ៎បាទអើយប៊ឺស្ដេកណាអីប៊ឺស្ដេកខ្ញុំកាក់ស្មៅប៊ឺស្ដេកណាអូអូខេ Happy birthday I come to visit you the right day អូខេមើលខ្ញុំគ្មានមែនមាននោះមានន័យអីគាត់ធ្វើការលបមើលបងប្រុសគាត់ក៏អត់ចាំប៊ឺស្ដេកបងអីប៊ឺស្ដេកណាដែរបាទយើងនៅស្រុកនេះតែប៉ុណ្ណឹងបាទយើងមិនដាសាឡប្រេតទេមានតែកូនចៅយើងហ្នឹងយាយើងចាស់ចាស់ហើយលែងខ្វល់ហើយបាទណា62បាទអើយ62ខ្ញុំ54ណាបងចាស់ចាស់អស់ហើយណាខ្ញុំនៅចាំគាត់កូនមហឹកកូននៅស្រុកខ្មែរឡើងថ្នោតបងប្អូនអូយឃើញក៏កំសត់ដល់បងប្អូនកូននៅវាលបៃចានណាបាទនៅវាលបៃចានវងមូលតាមវងមូលបាទបាទបាត់ដំបងនៅស្រុកសកែបាទបាត់ដំបងបាទហើយក่อนហ្នឹងនៅវាលកប៉ាល់ហ្នឹងយាយពួកខ្ញុំទៅឡើងថ្នោតនឹងខ្វៀលកូននៅហ្នឹងឯងបាទណាស់ហើយអត់ញ៉ាំអត់ភ្លេចទេអនុសាវរីយ៍បាទនៅចាំបាទបាទហើយចាំនៅកន្លែងហ្នឹងបណ្ដុំវាលបៃចានហ្នឹងក៏ហ្នឹងគេយកខ្មោចទៅកប់នៅហ្នឹងបាទបណ្ដុំហ្នឹងគេទៅហៀនខ្មោចទៅហៀនយួននៅកប់នៅវាលបៃចានហ្នឹងវាលបៃចានហ្នឹងកន្លែងកាអំពើហ្នឹងគេដើរទៅកាអំពើក្នុងអពួនហើយគេយកឲ្យនឹងកប់ខ្មោចយួរបាទបាទណ៎អនុសាវរីយ៍ច្រើនណាបាទចង់បើកមើលទៅចង់ប្រឆេះមើលមើលចង់ឃើញមើលបង្ហាញបងប្អូនបាទឡានចូលផ្លាច់ណាដល់ដូចឡានហ្នឹងអានេះប្រឆេះលើកទី1ឯងក្នុងអត់
ណាបងប្អូនឃើញឃើញកថតមកឃើញសណ្ឋានបាទហើយខាងក្រោយនោះម៉ាស៊ីនហ្នឹងក្បោមស្លឹកឈើចូលបាទខាងក្រោយ plastic ពណ៌ខ្មៅហ្នឹងអាហ្នឹងពេលវាប្រមូលស្មៅមកចូលនៅហ្នឹងបាទវាបូមស្មៅចូលបាទអាចថយទៅមុខថយក្រោយបាទហើយលើកប៉ែលកត្រៃកាត់វាហ្នឹងទៀតឬខ្ពស់បាទហើយយើងអាចដូរលេខទៅយឺតទៅលឿនបានបាទវីដេអូនេះខ្ញុំថតចេញពីកាមេរ៉ាបាទមិនមែនចេញពី Osmo ទេអានេះចេញពី cellphoneបាទអញ្ចឹងថារបៀបម៉ាស៊ីនកាត់ហ្នឹងដូចគាត់ថាអញ្ចឹងទៅតាមចំណូលយើងហើយយើងចង់ប្រើ Craftsman ឬក៏ Road Aaron ឬក៏ Cup Cadet doesn't matter it's based only on choice បាទ so ចំពោះគាត់ក៏ចូលចិត្ត Craftsman បាទThank you.
ឃើញស្មៅបាទមើលទៅស្មៅមើលខាង neighbor គាត់ក៏ដូចគ្នាដែរបាទគឺអ្នកជិតខាងគាត់សិតតែកាត់ស្មៅត្រឹមត្រឹមដូចគ្នាទាំងអស់ណាហើយយើងមើលទៅស្អាតហើយនៅស្រុកនេះគេវាយតម្លៃផ្ទះទៅវាយតម្លៃដីទៅតាមយើងថែសួនថែលំនៅបាទណាហើយផ្ទះនឹងក៏ទៅគេឲ្យតម្លៃទៅតាមនឹងដែរទៀតនៅម្ដុំនេះទៅថាចូលទៅមកលៀនកន្លះអស់ហើយបាទហើយដីធំធំបាទហើយគាត់រីថាយអស់ហើយបាទគាត់ណាគាត់រីថាយតែគាត់អត់ចង់ឈប់ទេដល់ថ្ងៃរីថាយគាត់អត់ចង់ឈប់គឺគាត់ថាគាត់ចាំតិចទៀត2 3ឆ្នាំទៀតគាត់ថាកម្លាំងគាត់នៅតែអាចទប់បានព្រោះនៅខ្លះគេចូលចិត្តទៅធ្វើការយើងធ្វើការយើងអាចទប់បានទៀតធ្វើទៅបាទព្រោះជាកាលយើងនៅផ្ទះអត់សុខដែរបងប្អូនបាទមិនមែនតែអត់ដល់ថ្ងៃរីថាយយើងថាយតែយើងមើលទៅតាមសុខភាពយើងយើងអាចទៅកើតមិនទៅកើតណាថ្ងៃនេះជាថ្ងៃអាទិត្យបាទថ្ងៃអាទិត្យអឺថ្ងៃអាទិត្យច្រឡំថ្ងៃទៀតហ្នឹងខ្ញុំថ្ងៃនេះថ្ងៃសៅរ៍បាទមេ4បាទ Happy birthday កតបាទថ្ងៃនេះថ្ងៃ birthday កតគាត់ថាថ្ងៃ birthday កតគាត់កាត់ស្មៅបាទគាត់នឹកឃើញអនុស្សាវរីយ៍ច្រើនបងប្អូននៅស្រុកខ្មែរគាត់ថាកងមើលគាត់ទៅលេង20ឆ្នាំប្លាយមុនថាអឺថាជិត30ឆ្នាំហើយមិនភ័យតែជិតបាទបាទតែគាត់នឹកស្រុកខ្មែរដែរបាទគាត់តែឯងសួរខ្ញុំគាត់ចង់ទៅលេងគាត់ចង់តលេងមិនទាំងតលេងតឯងទេគាត់ចង់ទៅជុំបងប្អូនគាត់បណ្ដោយបាទខ្ញុំនឹកឃើញចឹងសំណោះបងប្អូនខ្ញុំ
មកស្រុកខ្មែរយូរឆ្នាំបាទមិនដែលទៅណាទាំងអស់គ្នាជួបជុំគ្នាទេបាទណាហើយពួកយើងចាស់ចាស់អស់ហើយដល់50 60អស់ហើយបងខ្ញុំបងគេបងអស់ហើយចូលចិត្តផ្លែហ្នឹងបាទណាហើយនៅឆ្ងាយគ្នាបងស្រីខ្ញុំនៅឆិកាកូហើយខ្ញុំនៅណាបាទហើយគាត់មកដល់កន្លែងនេះគាត់ចង់បូមស្លឹកឈើបាទយោយោសម្រាប់មកបោះចោលបាទយោកន្ទេចស្មៅនេះយកមកចាក់នៅខាងក្រោយហ្នឹងបាទហើយដៃខ្មៅនេះយូរយូរទៅស្មៅនេះអាចធ្វើទៅជីជីបានបាទគាត់លាយដីលាយអាចកោលាយអីទៅបាទដាក់ចូលគ្នាទៅប្លាយឡំមកទៅជីជីបាទយ៉ាប់Yeah, I think should be fine. Yes, good. ឥឡូវបានហើយជើងនេះឲ្យគាត់ផ្អាកបាទមិញនេះគាត់នៅជាសាសឲ្យបងប្អូនមើលឲ្យឃើញបាទហើយដីជីនឹងអាចកោអីក៏អត់ទិញដែរគាត់យកអាចកោមកនឹងមកលាយនឹងស្មៅលាយអីនឹងទុកផ្អាប់ឲ្យចោលទៅយកមកក៏ធ្វើទៅជីជីបាទហើយក៏ប្រើតែជីនឹងឯងបាក៏ដើម Christmas tree មួយជុំហ្នឹងធ្វើជាលបងដើម្បី create privacy ណាស្បាំងអ្នកជិតខាងដែរបាទគាត់នោះក៏ខាងចិញ្ចឹមគោបាទគាត់ជួយជាអមេរិកាំងគាត់ដាំគាត់ចូលចិត្តចិញ្ចឹមគោហើយបងខ្ញុំគាត់ខាងដាំដំណាំខាងអីចឹងបាទហើយគាត់យកអាចកោនោះយកមកលាយជាមួយស្មៅថាគាត់ច្រូតហើយនឹងបាទហើយទុកផ្អាប់ទៅចោលទៅអានឹងធ្វើជាជីបាទយ៉ាងម្នាក់ដែរបាទហើយកោបាទនេះកោបាទកោ
នេះបើសិនជាប្រើម៉ាស៊ីនរុញដូចនៅផ្ទះខ្ញុំតើរួយឯប្រដីយើងធំពេកណាបាទនេះដោយសារតែយើងប្រើម៉ាស៊ីនមើលទៅឃើញដូចលឿនបាទប្រើម៉ាស៊ីនរុញងាប់ហោះណា3 4ម៉ោងមិនហើយនេះប្រើម៉ាស៊ីនជិះតែមកខ្វល់ហើយយាយគាត់នៅដាំនៅឡើយគាត់ធ្វើមិនតាន់ហើយបាទស្មៅគាត់នឹងស្មៅថែងណាកាត់ហើយជិះទៅកពស់នៅសល់ប្រហែលជា2ទឹកណាទៅបាល់2អេនហើយក៏ថយយកទៅយកស្មៅទៅបោះចោលនៅដាក់កន្លែង compost នេះគឺស្មៅតែសារមានប្រយោជន៍បាទស្មៅអស់នេះក៏ទុកមកដើម្បីទុកធ្វើជា compost បាទ compost ហ្នឹងដើម្បីលាយជីលាយអីទៅយើងអាច
ដាក់វាណាវាក្រោមបានប្រើប្រាស់បានទៀតណា never the end yeah so all those leaves you mix it up with the cow manure and stuff to create the cow manure with the grass for his compost that's what he did so and so that way the other vegetable can grow nice and tall and healthy ហើយបងប្អូនដែលបានមើលវីដេអូខ្ញុំតែចប់តែប៉ុណ្ណេះថាខ្ញុំសូមអរគុណដែលបងប្អូនមើលទស្សនាវីដេអូយើងខ្ញុំសូមអរគុណសូមជូនពរបានសុខសប្បាយរស់ស៊ីមានបានទាំងអស់គ្នាបាទចរំចម្រើនបាទសូមទោសបើគ្មានការនិយាយខុសឆ្គងឬក៏និយាយមិនច្បាស់ព្រោះខ្ញុំមិនជាប់អណ្ដាតទៀតអណ្ដាតបាទអញ្ចឹងទោះយើងនិយាយខ្មែរខំនឹងនិយាយទៅចិត្តតែទៀកមាត់បាទហើយមិនមែនថាខ្ញុំអត់ចេះខ្មែរខ្ញុំចេះខ្មែរដែរតែមិនចេះជ្រឹងជ្រះណាស់ណាទេបងប្អូនក៏ប្រកែកប្រកាន់ខ្ញុំមកនេះមកយូរហើយតែខ្ញុំនៅក្មេងៗណាហើយឥឡូវឡើងចូល60ស្អីស្អីហើយបាទណាហើយខ្ញុំដូចឃើញនេះបងខ្ញុំក៏អាយុ62ហើយបាទហើយពួកខ្ញុំនឹងមកតែវាតូចតូចទេបាទណាហើយសូមជម្រាបលាបងប្អូនសូមឲ្យសុខសប្បាយរស់ស៊ីមានបានទាំងអស់គ្នាបាទជម្រាបលាបាទបាយបាយ